ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានម្ដងថ្មីមកណែនាំជូនបងប្អូនទាំងអស់គ្នានេះគឺជាកង្ហារប្រាថ្មដែលមានលេខកូដ DCF 203វាដំណើរការដោយថ្មលីធៀមអាយអូន 18V របស់ Makita ហើយកង្ហារនេះផងដែរគឺយើងសង្កេតឃើញថាមានប៊ូតុងបិទបើកមានប៊ូតុងសេរីលេខរហូតដល់3ហើយមានប៊ូតុងអូតូបិទអាចសេរីបិទបានក្នុង1ម៉ោងក្រោយ2ម៉ោងក្រោយ4ម៉ោងក្រោយហើយនឹងមានប៊ូតុងប្រេឆ្វេងស្ដាំបានចំពោះការប្រើប្រាស់វិញក្នុងរយៈការបើកលេខ1នេះផងដែរគឺយើងអាចប្រើបានរហូតដល់1000នាទីលេខ2 800នាទីនិងលេខ3យើងអាចប្រើបានរហូតដល់400នាទីផងដែរចា៎អញ្ចឹងយើងនឹងមើលកម្លាំងខ្យល់របស់គ្នាចា៎នេះគឺជាកម្លាំងលេខ1លេខ2និងលេខ3យើងអាចធ្វើការរេឆ្វេងស្ដាំបានជាប៊ូតុងអូតូហើយឲ្យមកមកក្រោយបាត់ពីមកឬមួយណាចា៎កង្ហារនេះផងដែរគឺអាចធ្វើការកាត់បានលើចុងក្រោយបាត់បានហើយលក្ខណៈពិសេសរបស់វាមួយទៀតនោះគឺវាមានហើយអ្នកបងប្អូនអាចប្រើជាមួយនឹងអក្សរបានហើយនេះគឺជាចន្លោះដែលអាចដោតលុយបានចា៎ដូចថាងាយស្រួលមែនតើនៅក្នុងការយកតាមខ្លួនចា៎អញ្ចឹងការបង្ហាញ Morning ខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងអញ្ចឹងសូមអរគុណសូមជម្រាបលា